អ្នកទាំងអស់គ្នានឹងចិត្តបានឃើញខ្ញុំជាអវតារ 06T ធ្លាប់តែឃើញនៅក្នុងរូបឥឡូវបានឃើញនៅខាងក្រៅហើយអូយនៅខាងក្រៅរូបរាងស្អាតមែនតើហ្មងហើយមានបូមឡើងចោះទៀតអានេះ option max ខ្ញុំឆ្លាញ់ option មួយនៅក្នុងឡានហ្នឹងអ្វីដែលតាក់ទាញចិត្តខ្ញុំមែនតើនេះបើកទ្វារ auto គ្រាន់តែចុច tele ហឹម ទិញមែន ឲ្យទិញមែន អញ្ចឹងអ្នកទាំងអស់គ្នានឹងចិត្តបានឃើញខ្ញុំជាអវតារ អត់ទេ OK អត់និយាយលេងទេតោះឥឡូវយើងចូលទៅមើលនៅខាងក្នុងដោយសារតែឡានរបស់គាត់គឺបានតាក់ទងឲ្យខ្ញុំ install application រួចរាល់ហើយចំពោះ Google Map ជាមួយ YouTube គឺ100%ប្រើ smooth អត់គៀងអត់តាក់លើអេក្រង់អីទាំងអស់មួយវិញទៀតនៅក្នុង stock គាត់គឺមានពណ៌សពណ៌ខ្មៅហើយក៏មាន07មានឡានជាច្រើនចិនអឺរ៉ុបអីគឺទាំងអស់ហ្មងនៅក្នុងនេះអូបានន័យថាអ្នកទាំងអស់គ្នាមកកន្លែងនេះអាចរើបានច្រើនឡានឆ្លាញ់ឡាននោះណាចាណាឲ្យទិញយកទៅផ្ទះហ្មងវាក្នុង stock ហ្មងណាចាំថាស្ទាបអែលមើលថាមួយណាដែលត្រូវចិត្តយើងអង្គុយទៅតំណងអីអញ្ចឹងណា យ៉ាមានគ្រប់ប្រភេទនេះដូចយើង footage នៅក្នុងវីដេអូនេះអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើងនាំទៅមើល Avatr 06T វិញថានៅខាងក្នុងមានអីគេខ្លះរៀបចូលយើងចុច tele ពីរដងឥឡូវយើងចូលមកដល់ក្នុងហើយយើងគ្រាន់តែជាន់ប្រាំងចេះមកនេះទ្វារគេបិទ auto ហើយឡាននេះគឺសម្រាប់អ្នកខ្ជិលតែម្ដងហើយអារឿងយើងស្រឡាញ់ឡាន sport ធម្មតារឿងចឹងមិនឡាន sport ត្រូវហ៎តែនៅក្នុងឡាននេះដឹងចិត្តហ្មងគេមានសលេង sport មួយនៅក្នុងហ្នឹងណាជំនាញលឺអីលឺអីលឺអីចឹងអ្នកស្រឡាញ់ឡាន sport ជិះឡាន EV កុំអន់ចិត្តលឺសលេងកំប៉ុងសម្ាំងដូចគ្នា OK លឺតិចតិច Google Map របស់យើងនៅពេលដែលយើង direction បែបនេះយើងចុចមក home ក៏អត់គៀងដែរឃើញអត់យើងចុចទៅណាក៏អត់គៀងដែរចឹងការប្រើប្រាស់របស់យើងគឺស្រួលយើងអត់ចាំបាច់តខ្វែងចេះហើយបាទយើងចេញមកបាទវាអត់គៀងអីអត់ទេអានេះចង់ direction ចុះធម្មតាយើងបើកឡានទៅអត់យើងចង់ពងមើលមើលចឹងហើយយើងចង់ទៅកម្មវិធីផ្សេងយើងចង់ទៅ YouTube វិញចឹងទៅយើងមិនត្រូវចុចចឹងចឹងបើវាមានគៀងមានអីវាពិបាកអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន Avatr 06T គឺអាចមកមើលបាននៅ Two Brother ហើយក្រៅពី 06T នេះគាត់ក៏មានឡានច្រើន model មែនទែនទាំងចិនទាំងអឺរ៉ុបអីមានទាំងអស់ហ្មងយើងមកទីនេះយើងអាចឃើញច្រើនឡានអញ្ចឹងយើងអាចមកមើលខ្លួនឯងបាន OK bye bye.